ាជាមួយខ្លួនឯងថាខ្ញុំជាកូនស្រីមែនប៉ុន្តែខ្ញុំត្រូវតែជ្រោងគ្រួសារឲ្យបានហើយមិនត្រឹមតែគ្រួសារគឺខ្ញុំត្រូវការបង្កើតការងារប្រចាំប្រទេសខ្ញុំទៀតជាចុងឆ្នាំ2011ហើយដែលខ្ញុំចាប់ផ្ដើមមកធ្វើការនឹងជាមួយជាងដែលដំបូងឡើយគឺតែមនុស្សប្រុសម្នាក់ឯងក៏ធ្វើដោយសារខ្ញុំត្រូវចេញជួបភ្ញៀវឬក៏វិភាសាមួយភ្ញៀវបង្ហាញផលិតផលឲ្យអញ្ចឹងដើម្បីបានការងារនៅពេលដែលយើងធ្វើយូរយូរទៅខាងប្រុសប្រងគាត់ថាអារឿងហ្នឹងមិនមែនធម្មតាឯងបងត្រូវការអំណត់ខ្លាំងណាខ្ញុំសុខចិត្តធ្វើតែជាគៀងធ្វើក្រងធ្វើដៃផ្សារមិនដំពុងប៉ះបែកមេដៃមេជើងក៏ខ្ញុំព្រមដែរតែរឿងបិទហ្នឹងខ្ញុំចាញ់បងខ្ញុំអត់អំណត់ទេបងអាចជួយរកស្រីស្រីការងារនឹងដល់ស្រីស្រីចូលមកបងគាត់ធ្វើបានល្អហើយ develop កាន់តែខ្លាំងគឺនៅពេលដែលស្រីស្រីគាត់ចូលមកគឺគាត់មានភាពអំណត់គាត់មានភាពចិត្តផ្ចង់ដៃគាត់ទន់រវល់អញ្ចឹងណាអញ្ចឹងគាត់ធ្វើអាការនោះកាន់តែស្អាតក្រងចេញមកស្អាតហើយប៉ុន្តែទៀមទានអ្នកដែលបិទនឹងមានទឹកដៃដែរបានគាត់អាចធ្វើឲ្យអាស្លឹកផ្កាមួយមួយនឹងចេញមកមើលឃើញទៅ neat nice វាមើលទៅភ្លឹងតែម្ដងអញ្ចឹងពេលនឹងហើយដែលយើងបំបែកក្រុមជា2ក្រុមប្រុសក្រុមស្រីនឹងដែលយើង process មកដល់ថ្ងៃនឹងអំពីការ return of investment នៅក្នុង business វិញភ្ញៀវឲ្យតម្លៃកន្លែងដែលមានជាគៀងប្រភេទអញ្ចឹងជាជាងដែលអត់មានអញ្ចឹងវាកើតទៅជា concept មួយបន្តមកទៀតថាកន្លែងដែលគួរឲ្យគួរតែមានជាគៀងប្រភេទរបៀបធ្វើពី0អញ្ចឹង1យ៉ាងហោចណាស់ក៏1នៅកន្លែងគាត់ដើម្បីជាលក្ខណៈមួយ upgrade កន្លែងគាត់បន្តិចអញ្ចឹងវាកើតទៅជា concept បែបហ្នឹងតគ្នាមកខ្ញុំអត់ទាន់ទទួលស្គាល់ថាសិប្បកម្មខ្ញុំទទួលបានជោគជ័យខ្លាំងទេប៉ុន្តែគាត់ទទួលបានជោគជ័យនៅចំណុចមួយដែលវាជាជំហានមួយដែលរុញច្រានពួកខ្ញុំឲ្យទៅចំណុចខ្ពស់ជាងនឹងទៀតដោយសារនៅសៀមរាបនេះសឹងតែគ្រប់ប៉ុតែផ្កាយ5នៅសៀមរាបនេះយើងបានធ្វើការជូនគាត់រួចហើយគាត់បានទទួលយកស្នាដៃយើងក៏គាត់មាន feedback មកវិញថាយ៉ាងម៉េចក៏គាត់សរសើរដែរថាយើងអាចធ្វើបានស្តង់ដារខ្លាំងដោយស្រុកក្រៅហើយគាត់សឹងតែនិយាយថាផលិតផលរបស់យើងគួរតែមានវត្តមាននៅលើទីផ្សារឆាកអន្តរជាតិគំនិតរបស់ខ្ញុំគ្រាន់តែចង់ឲ្យប្រជាជនខ្មែរគ្រប់គ្រងផលិតផលខ្មែរមិនត្រឹមតែលើបបោមកតែបើសិនជាបរទេសគាត់អត់និយាយច្រើនទេគាត់គាត់ដឹងថាអាហ្នឹងជាស្នាដៃខ្មែរគឺគាត់ជួយ support ជួយទិញឯងអាហ្នឹងហើយដែលជួយឲ្យយើងពួកយើងមានទឹកចិត្តក្នុងការផលិតឡើងមកបន្ថែមទៀតប៉ុន្តែមានតែយើងទាំងអស់គ្នាដែលជាប្រជាជនជាតិសាសន៍ដូចគ្នាហ្នឹងហើយដែលគាត់ជួយគ្រប់គ្រងពី1ទៅ1ហ្នឹងហើយដែលយើងធ្វើឲ្យយើងផលិតកាន់តែច្រើនទៅតម្លៃយើងកាន់តែធ្លាក់ទៀតអញ្ចឹងយើងអាចចូលលើទីផ្សារអន្តរជាតិផងទីផ្សារក្នុងស្រុកបាន